បាទរញ្ញាជំរាបសួរបាទតារាពុកម៉ែបងប្អូនក៏ដូចជាអតិថិជនបាទរបស់ឃ្លាំងប៊ុនណាមរង8ផងដែរបាទសម្រាប់ថ្ងៃនេះគឺប្រភេទស្តុកថ្មីបាទក្តៅក្តៅហុយហុយតែម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទជាមួយនឹងប្រភេទព្រោះឆ្នាំផលិត012ប្រភេទ option 4ពុកម៉ែបងប្អូនបាទ option 4ណាណាបាទជាមួយប្រភេទ data ឡានថ្មីសាច់ដៃស្អាតអត់បុកអត់កាត់តអត់បដូរពណ៌ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ជើញដាក់មើលបាទជាមួយខ្ញុំបាទទស្សនាជាមួយខ្ញុំមកជុំបងប្អូនគ្នាទៅបាទហើយតាមយើងចូលទៅមើលដេកអង្គក្នុងបងប្អូនបងប្អូនគ្នាណាបាទនេះគឺជាប្រភេទពណ៌ស្លាបក្អែកបងប្អូនបងប្អូនណាបាទមើលទៅគឺវារៀងដិតបាទស្អាតមួយយ៉ាងដែរបងប្អូនបងប្អូនបាទគឺស្អាតមិនថាមួយយ៉ាងស្អាតបាទបែបមកពណ៌វាខ្លាំងតែម្ដងបាទតម្លៃធូរថ្លៃទេបងប្អូនបងប្អូនគ្នាណាបាទជាមួយឆ្នាំផលិត012 option 4បាទមានបាស់ JBL បាទកៅអីចុចបងប្អូនអ្នកគ្នាបាទអែមខ្លាំងមែនទែនបងប្អូនទឹកឆ្នាំអីគឺអែមបងប្អូនសាច់ដៃខ្សៅឆောင်းនៅស្អាតអត់ច្រេះអត់ពុកអត់ស្ទើអត់បុកអត់កាត់តអត់បដូរពណ៌ទៅនេះខ្មុំនៅស្រីផងដែរបងប្អូនអ្នកគ្នាណាបាទហើយបងប្អូនមានសម្រាប់មកអាចទិញបាទជាលុយសុទ្ធក៏បានបាទវាយដោក៏បានបាទទិញដាច់វាយដោថែមបងរំលោះក៏បានបាទឬក៏បងរំលោះក៏បានណាបងប្អូនអ្នកគ្នាណាបាទអែមស្អាតតែម្ដងពុកម៉ែបងប្អូនហើយបាទមានសេវាកម្មគ្រប់25ខែក្រុមពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទតោះឡើយយើងចូលទៅមើលបាទជាមួយនឹងផ្នែកម្លុកម៉ាស៊ីនឬក៏ខាងក្នុងដេកូរបស់វាផងដែរពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទវ៉ាវស្អាតកប់សេរីតែម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាហើយបាទសាច់ដែកសាច់ម៉ាស៊ីនខ្សែឆောင်းនៅឡើងចាំងផ្លេកផ្លេកតែម្ដងបងប្អូនអ្នកនេះណាបាទអែមបងប្អូនហើយបាទមើលឃើញចាស់ស្ដាយណាបាទអត់ច្រេះអត់ស្ទើអត់ពុកដូចបងអូននិយាយពីដើមចឹងនៅសនំស៊ីដាមអូរីជីណលតែម្ដងបងប្អូនអ្នកនេះបាទអែមខ្លាំងមែនទែនតម្លៃតុនតុនធូធូទៅនេះខ្មុំនៅសេនបងប្អូនអាចទិញដាច់ក្បាលវាយដូរក៏បានបាទបងមនុស្សក៏បានបាទគ្រប់25ខាត់ក្រុងបងប្អូនអាចមនុស្សជាមួយខាងក្រាំងតតក៏បានណាបងប្អូនអ្នកនេះណាបាទឯកសារងាយងាយទេបាទអែមខ្លាំងមែនតើពុកម៉ែបងប្អូនហើយបាទសាច់ទៅនៅឡើងចេញញ៉ាញ់តែម្ដងបងប្អូនបាទប្រើតុនតុនធូធូឲ្យបងប្អូនអ្នកគ្នាបាទតោះឡើងចូលទៅមើលបាទជាមួយនឹងនិកោក្នុងវិញម្ដងណាបងប្អូនអ្នកគ្នាបាទបាទជាមួយនិកោក្នុងពុកម៉ែបងប្អូនឃើញអីប្លែកទេបាទបាទគឺប្លែកខាងនេះបាទជាមួយនឹងប្រភេទកៅអីចុចពុកម៉ែបងប្អូនបាទអែមខ្លាំងមែនតើបាទ012 option 4បាទកៅអីចុច smart 3បាទ JBL ពុកម៉ែបងប្អូនជាមួយដែកក្នុងគឺនៅសនំជាងដើមស្អាត original តែម្ដងបងប្អូនហើយបាទអត់មានឆ្កូតអត់មានកលិចកលាយឡើយណាទេបាទដៃចកោតស្បែកស៊ីន original ស្អាតជាមួយនឹងប្រភេទពុកស្បែកនៅសនំស៊ីន original ដើមតែម្ដងបងប្អូនអ្នកនេះបាទអែមមែនតើបងប្អូនបាទប្លាយតុនតុនធូធូទេបងប្អូនអ្នកនេះអាចបុកឆាតទៅពេកបានបាទកប់សេរីតែម្ដងពុកម៉ែបងប្អូនហើយបាទបាទពុកម៉ែបងប្អូនមានចំណារម្មណ៍កំភ្លេចណាចង់បានរយន្តដែលមានគុណភាពខ្ពស់បាទប្រើមួយដឹងមួយបាទអញ្ជើញមកឃ្លាំងមុនណាម8អាចជឿទុកចិត្តបានពុកម៉ែបងប្អូនយើងធានាទៅលើប្រភេទអាគុយ APS រយៈពេល2ខែជុំពុកម៉ែបងប្អូនទៀតពុកម៉ែបងប្អូនអ្នកនេះណាបាទអែមខ្លាំងមែនទែនពុកម៉ែបងប្អូនហើយបាទនៅសនំជាងច្រើនមែនទែនបងប្អូនសនំជាងដើម original តែម្ដងប្រភេទអាព្រុស012បាទប្រភេទពណ៌ស្លាប់ឯក option 4មួយគ្រឿងនេះណាបងប្អូនមានតែមួយគ្រឿងនេះទេតម្លៃធូរថ្លៃបងប្អូនតម្លៃតុនតុនបងប្អូនមានចំណារម្មណ៍ inbox ឆាតទៅពេកណាបាទមកមុនបានមុនមានតែមួយគ្រឿងនេះទេបងប្អូនមកតាមក្រោយបាទចាំរើសប្រភេទក្រៅក្រៅទៀតបងប្អូនអ្នកនេះបាទកប់សេរីតែម្ដងបងប្អូនហើយបាទតម្លៃអែមមែនទែនបងប្អូនណាកុំភ្លេច inbox ឆាតទៅពេកមានតែមួយគ្រឿងនេះទេបងប្អូនអ្នកគ្នាមកមុនបានមុនណាបាទខ្ញុំហ្វីសាក់លេខសវកកង់ថ្មីបាទប្រេមសិនប្រេមបបលេខកាមេរ៉ាជើងពេញ VIP ឲ្យមកឈុតតែម្ដងបងប្អូនបាទនោះហើយយើងមានច្រើនគ្រឿងទៀតបងប្អូនអ្នកគ្នាណាបាទអញ្ចឹងសម្រាប់បងប្អូនគាត់មានចំណារម្មណ៍អាចបុកឆាតទៅពេកបានយើងមាន11 12 13បាទមាន option personal មានអីមកកំណមានច្រើនទៀតបងប្អូនបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានមកបងប្អូនបាទមានចំណុចកំភ្លេច inbox ឆាតទៅពេកតតតាមលេខទូរស័ព្ទនៅខាងលើផងដែរបាទអរគុណច្រើនហេងៗដល់អ្នកគ្នាបងប្អូនណា